មកដល់ពេលសពថ្ងៃនេះផងដែរយើងទាំងអស់គ្នាសុទ្ធតែមានតម្រូវការក្នុងការរស់នៅប្រចាំថ្ងៃហើយវាគឺជាមូលហេតុមួយដែលយើងទាំងអស់គ្នាត្រូវស្វែងរកអ្វីដែលថ្មីដើម្បីមកបំពេញតម្រូវការឬចំណង់ចំណូលចិត្តរបស់យើងទាំងអស់គ្នាអូខេហើយសម្រាប់ថ្ងៃនេះផងដែរខ្ញុំនឹងណែនាំពីផលិតផលថ្មីរបស់ក្រុមហ៊ុន New Star ជូនដល់អ្នកទាំងអស់គ្នាបានស្គាល់ដែលវាគឺជាប្រភេទម៉ាស៊ីនត្រជាក់ចល័តដែលមានកម្លាំងដល់ទៅ1សេសកន្លះហើយនោះនឹងបានបំពាក់មកជាមួយនឹងបច្ចេកវិទ្យាចុងក្រោយពីប្រទេសថៃថែមទាំងអាចជួយសន្សំសំចៃថ្លៃភ្លើងអគ្គិសនីរបស់លោកអ្នកបានច្រើនថែមទៀតផងអូខេសួស្តីអ្នកទាំងអស់គ្នាខ្ញុំបានម៉ារ៉ាបាទគុំមកកាន់វីដេអូ review ពីផលិតផលថ្មីរបស់ក្រុមហ៊ុន New Star សម្រាប់ម៉ាស៊ីនត្រជាក់មួយនេះវាមានរូបរាងបែបមូលទ្រវែងដែលមានទំហំ35សង់ទីម៉ែត្រគុណនឹង80សង់ទីម៉ែត្រនិងមានទម្ងន់21គីឡូក្រាមនៅផ្នែកខាងលើនៃតួខ្លួនរបស់វានេះវាគឺជាផ្ទាំង sensor touch screen ដែលវាទុកសម្រាប់ធ្វើការបញ្ជាទៅលើមុខងារផ្សេងៗរបស់វាឬលោកអ្នកទាំងអស់គ្នាក៏អាចធ្វើការបញ្ជាទៅលើមុខងាររបស់វាតាមរយៈ remote control ផងដែរនៅផ្នែកខាងមុខនេះវាគឺជាប្រអប់ស្លាបបិទបើកដើម្បីបញ្ចេញខ្យល់ត្រជាក់របស់វាមុននឹងធ្វើការប្រើប្រាស់ចំណែកឯនៅផ្នែកខាងក្រោយនៃតួខ្លួនរបស់វាវិញនេះគឺជាសំណាញ់សម្រាប់ធ្វើការបិទការពារទៅលើ compressor ឬយើងតែងហៅថាជាកញ្ច្រែងម៉ាស៊ីនត្រជាក់ដែលអាចឲ្យលោកអ្នកធ្វើការដោះលាងសម្អាតបានផងដែរសម្រាប់រុននេះផងដែរគឺជារុនសម្រាប់តភ្ជាប់ទៅនឹងបំពង់បង្ហូរទឹកដែលរកការប្រើប្រាស់រយៈពេលយូរពី4ទៅ5ម៉ោងលោកអ្នកទាំងអស់គ្នាគួរតែដោះបង្ហូរទឹកម្ដងតែប្រសិនបើលោកអ្នកទាំងអស់គ្នាមិនទាន់ចង់ដោះក៏បានដែរក៏ប៉ុន្តែរាល់ការប្រើប្រាស់រយៈពេលពី4ទៅ5ថ្ងៃលោកអ្នកទាំងអស់គ្នាគួរតែដោះសម្អាតម្ដងដើម្បីការពារកុំឲ្យមានការកកស្ទះឬបញ្ហាផ្សេងៗនៅផ្នែកនេះវិញវាគឺជាកន្លាក់ដៃ handle ដែលងាយស្រួលយើងធ្វើការលើកនិងបន្ថែមមកជាមួយនឹងកង់រុនផងដែរដែលងាយស្រួលឲ្យយើងធ្វើការផ្លាស់ប្ដូរទីតាំងទៅកាន់កន្លែងផ្សេងៗដូចជាបន្ទប់ការងារបន្ទប់ទទួលភ្ញៀវឬបន្ទប់គេងជាដើមរីឯផ្នែកនេះវិញផងដែរវាគឺជាបំពង់សម្រាប់ធ្វើការបញ្ចេញកម្ដៅទៅកាន់បរិយាកាសខាងក្រៅឬលោកអ្នកទាំងអស់គ្នាក៏អាចធ្វើការតភ្ជាប់វាទៅនឹងបំពង់ជ័រនិងសន្ទះជ័រសម្រាប់ធ្វើការតភ្ជាប់ជាមួយនឹងបង្អួចដើម្បីធ្វើការបញ្ចេញកម្ដៅទៅខាងក្រៅតែប្រសិនបើលោកអ្នកទាំងអស់គ្នាស្ថិតនៅក្នុងបន្ទប់គេងបន្ទប់ទទួលភ្ញៀវបន្ទប់ការងារមិនបាច់តភ្ជាប់វានៅឡើយព្រោះវាមិនមានបញ្ហានឹងផលប៉ះពាល់ឬសម្លេងរំខាននៅឡើយសម្រាប់ម៉ាស៊ីនត្រជាក់ចល័តមួយនេះវាមានកម្រិតត្រជាក់ទាបបំផុតត្រឹម16អង្សាសេនិងមានកម្ដៅខ្ពស់បំផុតត្រឹម31អង្សាសេនិងមានកម្លាំង1សេសកន្លះហើយម៉ាស៊ីនត្រជាក់នេះក៏វាភ្ជាប់មកជាមួយនឹងមុខងារជាច្រើនដូចជាមុខងារ Auto Mode មុខងារ Timer សម្រាប់ធ្វើការកំណត់នៅពេលវេលាប្រើប្រាស់ដែលវានឹងធ្វើការបិទម៉ាស៊ីនដោយស្វ័យប្រវត្តិមុខងារកំណត់កម្លាំងខ្យល់មុខងារកំណត់នៃកម្រិតភាពត្រជាក់មុខងារ Sleeping Mode និងមុខងារ Swing សម្រាប់ធ្វើការបញ្ជាទៅលើស្លាបម៉ាស៊ីនត្រជាក់ដើម្បីឲ្យវាធ្វើការបត់បែនទៅឆ្វេងនិងស្ដាំអូខេហើយសម្រាប់ compressor នៃម៉ាស៊ីនត្រជាក់មួយនេះវាគឺជាប្រភេទ compressor ពន្ធភាពខ្ពស់ពីប្រទេសថៃហើយវាក៏ជាប្រភេទម៉ាស៊ីនត្រជាក់ investor ដែលស៊ីភ្លើងតិចត្រឹមតែ1ទៅ2គីឡូវ៉ាត់ក្នុងរយៈពេលប្រើប្រាស់24ម៉ោងហើយវាងាយស្រួលក្នុងការដំឡើងមិនមានភាពរញ៉េរញ៉ៃច្រើននោះឡើយហើយលោកអ្នកក៏អាចធ្វើការចល័តវាបានទៅគ្រប់ទីកន្លែងផងដែរហើយអ្វីដែលពិសេសជាងនឹងទៅទៀតគឺវាមិនមានសម្លេងរំខាននោះឡើយអូខេបើយើងសរុបមកម៉ាស៊ីនត្រជាក់មួយនេះវាពិតជាមានអត្ថប្រយោជន៍ជាច្រើនសម្រាប់បំពេញនៅតម្រូវការរបស់លោកអ្នកទាំងអស់គ្នាអូខេហើយអ្វីទាំងអស់នេះវាគឺជាមុខងារនិងផ្នែកផ្សេងៗមួយចំនួនដែលខ្ញុំចង់យកមកបង្ហាញដល់លោកអ្នកទាំងអស់គ្នាសម្រាប់ថ្ងៃនេះតែប្រសិនបើលោកអ្នកទាំងអស់គ្នាចង់ដឹងពីព័ត៌មានកាន់តែច្បាស់ជាងនឹងទៅទៀតលោកអ្នកទាំងអស់គ្នាអាចទំនាក់ទំនងឬអាចសាកសួរទៅកាន់ក្រុមការងាររបស់ក្រុមហ៊ុន New Star បានអូខេជាចុងក្រោយខ្ញុំបានម៉ារ៉ានឹងជួបអ្នកទាំងអស់គ្នានៅវីដេអូបន្ទាប់